ជំរាបសួរក៏ដូចជាសួស្តីទៅកាន់អ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំក៏ចាប់ផ្ដើមទៅកាន់មកលេង Hay Day ទៀតហើយទោះពីចូលលេង Hay Day ខ្ញុំត្រូវតែយកកាក់នេះ400សិនអ្នកទាំងអស់គ្នាឥឡូវនេះគឺវាចាប់បានទៅខ្ញុំកំពុងតែធ្វើហើយអ្នកទាំងអស់គ្នាតិចទៀតបាទខ្ញុំបញ្ចូលសលេងតទៀតសូម បន្ទាប់មកទៀតខ្ញុំមិនចាប់ដើមធ្វើការអីទេយីចောက်កទូនេះមិនទាន់ធ្វើអីផងថ្ងៃជូនទៅណាយីមកចាប់ដើមធ្វើការយើងមើលមើលនៅស្ងៀមនេះហើយខ្ញុំចាប់ដើមធ្វើការមកដាក់ប្រភេទពួកអានេះអីចឹងណាអីចឹងណាអ្នកទាំងអស់គ្នាមើលផងហើយវីដេអូនេះគឺខ្ញុំចេញនៅពេលយប់ម៉ោង8ឥឡូវនេះគឺខ្ញុំអត់ទាន់បញ្ចូលសលេងទេខ្ញុំធ្វើការចូលទៅកាន់ Hay Day បន្ទាប់ពីឮសលេងម្ចាស់ចុយនេះនិយាយមកយើងក៏ចាប់ផ្ដើមធ្វើការដាក់ម្ចាស់យ៉ាស់នេះដើម្បីធ្វើ quest ជំរឿតែខ្ញុំអាចធ្វើ quest ម្ចាស់យ៉ាស់នេះក៏បានគ្រប់ដែរទេបាទថ្ងៃនេះគឺមាត់វារៀងនេះតិចភាសាយើងបញ្ចូលសលេងពេលយប់យើងឯងមួម៉ៅដែរហើយមកមើលអានេះវិញខ្ញុំចាប់បានតែការដាក់ផលិតជាមួយអាស្ករនេះទាំងអស់តែម្ដងមើលស្ករសស្ករសគេផលិតពីអំពៅនឹងឯងអ្នកទាំងអស់គ្នា មើលដាក់ជាមួយនឹងចាចាស់នេះលុបចោលមួយសិនថ្ងៃកំភ្លើងមួយអញណាអានេះក៏អញមិនទាន់លុបចោលដែរអានេះអញដាក់អ្នកទាំងអស់គ្នាមើលអញដាក់អេមើលអញខេងអញដាក់អេភ្នែកនឹងបើកមើលផងកុំឲ្យចេះតែអញរៀបរាប់ពេកខត់ណាមើលផងកុំឲ្យតែខ្ញុំនេះរៀបរាប់ច្រើនហើយអ្នកទាំងអស់គ្នាមើលមើលវារៀងរាយដែរអញ្ចឹងណា បន្ទាប់មកនេះខ្ញុំក៏ចាប់ផ្ដើមធ្វើការបាក់ដាក់ជាមួយនឹងប្រភេទបទនេះអើយនឹងស្អីគេខ្លះដាក់មើលខ្លួនឯងតបមកទៀតខ្ញុំក៏ចាប់ផ្ដើមធ្វើការចេញមកក្រៅហើយក៏ចាប់ផ្ដើមធ្វើការចូលកន្លែងទៀតនឹងស្អីធ្វើគាត់នេះគឺក៏បានផ្លិតអាពេញប៉ុននេះចំនួន2មើល2ពួកង៉ែមានមើលឯឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការដាក់អានេះទៀតហើយអ្នកទាំងអស់គ្នាមើលខ្លួនឯងខ្ញុំទៀតអាណាទៀតអាណាមើលខ្លួនឯងខ្ញុំនិយាយច្រើនណាស់អ្នកអស់គ្នាខ្លាចថាខ្ញុំទៅប៉ែជីមចាស់ចាប់ទុករបែកបានមួយបាត់ចុកជួយទីខក៏ប៉ុណ្្នឹងដែរទីខដែរឥឡូវនេះខ្ញុំចាប់ដើមទៅការមកផលិតប្រភេទពួកអានេះអញ្ចឹងណាមើលជាប្រភេទពួកអានេះគឺខ្ញុំចាប់ដើមទៅការដាក់នេះទៅឲ្យមើលខ្លួនឯងខុសទៀតគុំចុកជួយបានតប៉ែមួយអើយហត់ខ្លាំងមែនតើបានតប៉ែមួយអេបន្ទាប់មកទៀតក៏មើលខ្លួនឯងតែអញ្ជើញរៀបរាប់មកពុកជិះម៉ូតូមើលខ្លួនឯងពុកជិះម៉ូតូអញប្រមូលផលដំណាំងតែឃ្លាំងនេះវារៀងពេញអញ្ចឹងអញក៏ទុកមួយឡែកសិនសំដីវារៀងគ្រាន់ដែរមើលខ្លួនឯងមិនបាច់ចាំអញរៀបរាប់ច្រើនទេអ្នកទាំងអស់គ្នាតែផ្លូវនេះគឺមើលសិនឮតាសលេងម៉ូតូក៏ដឹងកញ្ចក់ច្រាច់ចង់ដួលដែរអ្នកទាំងអស់គ្នាជិះម៉ូតូបដាបញ្ចូលបដាហ្នឹងឯងមិនដាំតំណាំចូលដល់នាទីទី3ចិត្តចូលដល់នាទីទី4អញធូរទ្រង់បន្តិចដោយសារអញធ្វើតែ5នាទីទេអញក៏ចាប់ដើមធ្វើការអញក៏ចាប់ដើមធ្វើការមកផលិតអាហ្នឹងហើយអញក៏ចាប់ដើមធ្វើការមើលប្រភេទពួកនេះអញដាក់ឲ្យគ្នាអញជួយដើម្បីឲ្យពួកហ្នឹងធ្វើ quest បានខ្លះអញដាក់បាន3មើលតែកូនមាន់អញដើរចិត្តដល់អាប៉ែនេះហ្នឹងណាហេវៃកាដល់ទី5ទេវាបាក់ចូលសលេងបន្តិចរអាក់រអួលមើលតែពួកនេះតើអញក៏ចាប់ដើមដាក់ពួកអានេះអីចឹងរៀងកាក់ដែរអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំក៏ចាប់ដើមធ្វើការឈប់មកទៅក៏ចាប់ដើមធ្វើការមកចូលមើលគុំចាច់ចាស់នេះឥឡូវអញកំពុងតែចាប់ដើមធ្វើការមកនេះហើយសំដីវារៀងនេះតិចដែរឥឡូវខ្ញុំចាប់ដើមធ្វើការមកចូលមកអានេះហើយក៏ចាប់ដើមធ្វើការទិញអាមួយនេះមួយអ្នកទាំងអស់គ្នាបានមួយហើយបានមួយហើយខ្ញុំចាប់ដើមធ្វើការទិញអាមួយនឹងមួយអ្នកទាំងអស់គ្នាវ៉ែវាមួយមកខ្ជូតមកដល់នាទីចុងក្រោយខ្ញុំក៏ជម្រាបលាពុកម៉ែបងប្អូនអស់គ្នាសុខសប្បាយទាំងអស់គ្នា Goodbye. ហើយក៏អរគុណអ្នកមកថ្មីក៏ជួយចុច follow ជួយចុច subscribe ជួយ like ម្នាក់មួយអរគុណ។